នាងប្រសគុណធាពលពាកយ៉ាងកំសត់ក្រោយឲ្យបងប្រុសមើលថែឪពុកម្ដាយជំនួសខណៈដែលខ្លួននឹងឡើងមកធ្វើការនៅភ្នំពេញវិញបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងនាងប្រសគុណធាបានរៀបរាប់រឿងរ៉ាវអនុស្សាវរីយ៍ជាមួយនឹងបងប្រុសជាពិសេសករណីដែលនាងនឹងពលពាកយ៉ាងកំសត់ដោយចង់ឲ្យបងប្រុសនឹងជួយមើលថែឪពុកម្ដាយស្របពេលដែលឪពុកម្ដាយរបស់គាត់នឹងក៏មានវ័យរៀងចំណាស់ហើយពាក់ព័ន្ធជាមួយនឹងពីរនាក់បងប្អូននេះបើយើងសូមជម្រាបផងដែរថាលោកនាងប្រាក់សុគន្ធបានទទួលអនិច្ចកម្មទៅនៅក្នុងថ្ងៃទី25ខែធ្នូឆ្នាំ2021ដោយសារតែបញ្ហាជួបគ្រោះថ្នាក់ចរាចរណ៍កាលពីពេលថ្មីថ្មីកន្លងទៅនេះករណីជួបគ្រោះថ្នាក់ចរាចរណ៍នេះដោយសារតែនាងប្រាក់សុគន្ធគាត់បានវិលត្រឡប់អំពីការចូលរួមច្រៀងនៅក្នុងខួបកំណើតនៅក្នុងហាងហេងហេងនៅម្ដុំច្រមុះជ្រូកស្ទឹងមានជ័យយ៉ាងណាក៏ដោយមុននឹងករណីនេះមើលមិនឃើញនោះទេជីវិតមនុស្សម្នាក់ម្នាក់កើតចាស់ឈឺស្លាប់ហើយខ្លះទៀតក៏មានជួបបញ្ហាផ្សេងៗជាយថាហេតុជាដើមតារាចម្រៀងប្រុសនាងប្រាក់សុគន្ធដែលបានបាត់បង់ជីវិតកាលពីវេលាម៉ោង3ទៀបភ្លឺជាចូលនៅក្នុងថ្ងៃសៅរ៍ទី25ខែធ្នូឆ្នាំ2021ដែលមានទីតាំងនៅតាមបណ្ដាផ្លូវវែងស្រេងសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញដោយសារតែគ្រោះថ្នាក់ចរាចរណ៍រថយន្តបុកពីក្រោយយ៉ាងណាមិញក្រោយពេលដែលបងប្រុសបានទទួលអនិច្ចកម្មទៅបងស្រីក៏បានរៀបចំយកសពបងមកស្រុកកំណើតដែលនាងប្រាក់សុគន្ធាបានដឹកបងប្រុសមកដល់ស្រុកកំណើតធ្វើបុណ្យតាមប្រពៃណីដែលមានទីតាំងស្ថិតនៅក្នុងភូមិព្រៃរំចេកឃុំតាសាញស្រុកសំឡូតនៃខេត្តបាត់ដំបងហើយក៏មានអ្នកជិតខាងជាច្រើនជាអ្នកភូមិផងរបងជាមួយបានជួយគ្រប់គ្នាដោយសារតែអាណិតអាសូរចំពោះក្រុមគ្រួសារជាពន់ពេកតារាចម្រៀងនាងប្រាក់សុគន្ធជាតារាចម្រៀងម្នាក់មានឈ្មោះបោះសំឡេងទោះបីជាមិនទទួលបាននូវភាពជោគជ័យនៅក្នុងការប្រឡងចម្រៀងនៅក្នុងកម្មវិធី Cambodian Idol ក៏ដោយប៉ុន្តែតារាចម្រៀងនាងប្រាក់សុគន្ធនិងនាងប្រាក់សុគន្ធាបានដឹកដៃគ្នាតស៊ូក្រាញ់នៅនីលនៅក្នុងវិស័យសិល្បៈអស់រយៈពេលជាច្រើនឆ្នាំនិងបាននាំគ្នាចាក់ចែងពីស្រុកកំណើតរបស់ខ្លួនមកកាន់ទីជាទីប្រពៃដើម្បីបន្តសម្រេចក្តីស្រមៃអស់រយៈពេល5ឆ្នាំនិងចង់ខ្លាយទៅជាតារាចម្រៀងដោយមានការតស៊ូអត់ធ្មត់មោះមុតម៉ត់ចត់និងប្រឹងប្រែងទម្រាំនឹងបានក្លាយជាអ្នកចម្រៀងចូលច្រៀងនៅក្នុងផលិតកម្ម Sunday ទាំងពីរអ្នកបងប្អូននឹងបានសម្រេចក្តីស្រមៃដោយបំណងនៅពេលនេះផងដែរនាងប្រាក់សុគន្ធនិងនាងប្រាក់សុគន្ធានៅពេលដែលក្លាយទៅជាតារាចម្រៀងពេញសិទ្ធិនៅក្នុងផលិតកម្ម Sunday នោះក្រោយមកនៅក្នុងថ្ងៃធ្វើបុណ្យ7ថ្ងៃរបស់បងប្រុសនាងប្រាក់សុគន្ធរួចរាល់ហើយនោះបងប្អូនស្រីជាទីស្រឡាញ់របស់គាត់នឹងក៏បានសរសេររៀបរាប់យ៉ាងកំសត់ទៅកាន់បងប្រុសថាបងនៅផ្ទះយើងវិញណាបងណានៅផ្ទះមើលថែពុកម៉ែខ្ញុំទៅធ្វើការនៅភ្នំពេញវិញហើយបងនៅភ្នំពេញមើលថែពុកម៉ែជំនួសខ្ញុំផងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like